អភិបាលខេត្តបន្ទាយមានជ័យតវ៉ាប្រឆាំងដាច់អហង្ការករណីខេត្តស្រះកែវលើកប្រកាសអនុវត្តច្បាប់ក្នុងស្រុកថៃលើប្រជាពលរដ្ឋកម្ពុជា លិខិតតវ៉ារបស់ឯកឧត្តមអឹមរាត្រីអភិបាលខេត្តបន្ទាយមានជ័យផ្ញើទៅកាន់អភិបាលខេត្តស្រះកែវប្រទេសថៃប្រឆាំងនឹងករណីរដ្ឋាភិបាលខេត្តស្រះកែវលើកកបដានៅថ្ងៃទី28ខែកញ្ញាឆ្នាំ2025ដោយសារមានខ្លឹមសារប្រកាសអនុវត្តច្បាប់ក្នុងស្រុកថៃលើប្រជាពលរដ្ឋកម្ពុជារស់នៅក្នុងភូមិជោគជ័យនិងភូមិព្រៃច័ន្ទឃុំអូរបីជាន់ស្រុកជ្រៅខេត្តបន្ទាយមានជ័យនៅថ្ងៃទី28ខែកញ្ញាឯកឧត្តមអឹមរាត្រីបានប្រកាសតវ៉ាប្រឆាំងដាច់ខាតអហង្ការចំពោះសកម្មភាពដដែលនៃការលើកឡើងដាច់របស់រដ្ឋាភិបាលខេត្តស្រះកែវប្រទេសថៃជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរមកលើសិទ្ធិប្រជាពលរដ្ឋស្លូតត្រង់កម្ពុជា កំពុងរស់នៅអាស្រ័យផលក្នុងភូមិជោគជ័យនិងភូមិព្រៃច័ន្ទតាំងពីយូរយារណាស់មកហើយគឺមុនពេលចុះហត្ថលេខាស្ដីពីការវាស់វែងនិងខណ្ឌសីមាព្រំដែនកម្ពុជាថៃ MOU 2000ចូលជាធរមានរដ្ឋាភិបាលខេត្តបន្ទាយមានជ័យសូមបញ្ជាក់ថារដ្ឋាភិបាលខេត្តស្រះកែវមិនមានសមត្ថកិច្ចកំណត់ព្រំដែននិងអនុវត្តច្បាប់ក្នុងស្រុកថៃរបស់ខ្លួនមកលើសហគមន៍កម្ពុជាដែលបាននឹងកំពុងរស់នៅនិងអាស្រ័យផលក្នុងតំបន់មិនទាន់កំណត់ខណ្ឌព្រំដែនសីមារួចរាល់នោះបន្ថែមទៀតនោះអភិបាលខេត្តបន្ទាយមានជ័យបានចាត់ទុកសកម្មភាពឯកតោភាគីដដែលរបស់ថៃគឺជាការបង្កហេតុដែលនាំឲ្យមានភាពតានតឹងកាត់ឡើងនៅតំបន់ដែលកំពុងមានចំនួននិងជាការបំពានបទឈប់បាញ់នៅថ្ងៃទី28ខែកក្កដាឆ្នាំ2025នៅប្រទេសម៉ាឡេស៊ីនិងលទ្ធផលនៃកិច្ចប្រជុំ GBC RBC និង JBC រវាងប្រទេសទាំងពីរបើតាមលិខិតដដែលរបស់ឯកឧត្តមអឹមរាត្រីរដ្ឋាភិបាលខេត្តបន្ទាយមានជ័យសូមស្នើឲ្យរដ្ឋាភិបាលខេត្តស្រះកែវប្រទេសថៃចូលរួមផ្ដល់កិច្ចសហការចាត់វិធានការបញ្ឈប់នៅសកម្មភាពខាងលើជាបន្ទាន់ដោយរក្សាភាពដើមប្រកាន់ភ្ជាប់ដោយសុចរិតនៅលក្ខខណ្ឌបទឈប់បាញ់និងបញ្ឈប់នៅផែនការបណ្ដេញប្រជាពលរដ្ឋរាប់ពាន់គ្រួសារចេញពីផ្ទះសម្បែងនិងដីធ្លីដែលបានរស់នៅជាច្រើនសតវត្សមកហើយ។